គ្រូខ្ញុំក៏ផ្ដាំថាភ្លៀងនៅលើតបូលផ្ទះអ្នកមានភ្លៀងនោះក៏ធ្លាក់លើតបូលផ្ទះយើងដែរតបូលគេធំទឹកផ្ទះគេបបោគេមិនត្រង់ក៏បានដែរប៉ុន្តែតបូលផ្ទះយើងតូចបើសិនជាយើងខ្នះខ្នែងជាងគេបន្តិចយើងអាចសល់ទឹកខ្លះសម្រាប់ប្រើដែរយើងចេញពីតកូលអ្នកខ្សត់សំណាងយើងគឺស្ដួចស្ដើងជាងគេទៅហើយឱកាសយើងក៏តិចតួចជាងគេដែរប៉ុន្តែបើយើងផ្ដេកផ្ដួលមិនចាប់យកឱកាសតូចទាំងអស់នឹងយើងអត់ខ្វល់ជាមួយវាទៀតអានឹងសំណាងយើងនឹងវារត់តខើយទៅទៀតឬក៏លែងមានក៏ថាបានយើងខ្សត់ទ្រពតែកុំឲ្យខ្សត់ការខិតខំប្រឹងប្រែងអសោះទី2កុំបោះចោលគំនិតវិជ្ជមានរបស់យើងកើតមកចំគ្រួសារនេះអត់មែនតែកុំបោះចោលស្មារតីវិជ្ជមាននៅក្នុងខ្លួនយើងអសោះទទួលស្គាល់ថាយើងកើតចេញពីគ្រួសារនេះអត់វាពិបាកខ្លាំងណាស់ពិបាកសពពិបាកគ្រប់សម្ពាធក៏ច្រើនសម្ពាយក៏ច្រើនអំរែកក៏ធំតែការគិតអវិជ្ជមានវាអត់បានជួយយើងឲ្យធូរស្បើយទេទៅចាំអ្នកខ្លះចាប់កាន់ការងារភ្លាមនឹកឃើញដល់រឿងអវិជ្ជមាននឹងចូលផ្លែតតែម្ដងក្រគេមើងងាយក្រគេរើសអើងក្រគេអត់រាប់អានក្រគេប្រមាថអីចឹងទៅមានឱកាសធ្វើការឲ្យខិតខំប្រឹងប្រែងលើការងាររបស់យើងសិនកុំទាន់គិតលើរឿងទាំងអស់ហ្នឹងពេលខ្លះយើងធ្វើបានល្អពេលខ្លះយើងអាចធ្វើបាន 100% ប៉ុន្តែដោយសារតែការគិតវិជ្ជមានការគិតមិនល្អរបស់យើងហ្នឹងវាបែរជាបំភ័យយើងទៅវិញហើយពេលខ្លះគេអត់បានធ្វើអីយើងទេគឺភាពអវិជ្ជមាននៅក្នុងខ្លួនយើងវានឹងឯងដែលវាបំផ្លាញយើងខ្សត់ឱកាសហើយឱកាសយើងមានតិចតួចណាស់កុំយករឿងអត់បានការមួយចំនួនមកបំផ្លាញឬក៏ពន្យាការងាររបស់យើងមានការងារធ្វើទៅផ្ដោតលើការងាររឿងរ៉ាវអីផ្សេងទៀតទុកវាម្ដុំសិនទី3កុំបោះចោលគុណធម៌ជាមនុស្សយើងកើតមកនៅក្នុងគ្រួសារអ្នកអត់មែនតែកុំបោះចោលគុណធម៌ជាមនុស្សរបស់យើងចេញពីគ្រួសារអ្នកអត់មែនតែអារឿងសិលធម៌រឿងគុណធម៌ជាមនុស្សនេះកុំឲ្យចាញ់គេធ្វើគុណជាមួយយើងត្រូវដឹងគុណគេត្រូវតបគុណគេវិញចេះសាទរមួយគេចេះអបអរគេកុំឲ្យគេដៀលចរិតថាយើងខ្សត់ហើយខ្សត់ទាំងសិលធម៌នៅទៀតទទួលស្គាល់ថាគ្រួសារយើងជាអ្នកខ្សត់តែមិនមែនមានន័យថាយើងគ្មានឱកាសសុទ្ធសាធនោះទេខំរៀនខំរកខំដាក់ខ្លួនខំរាប់អានស្វះស្វែងខំប្រឹងធ្វើម៉េចឲ្យខ្លួនឯងទៅមុខទោះឱកាសយើងមានតិចជាងគេក៏ដោយក៏យើងមិនបដ ாய் ខ្លួនឲ្យផ្ដេកផ្ដួលទៅតាមប្រេងវាសនាដែរ